បាទសួស្តីបងប្អូននេះឥឡូវតនេះម្ចាស់គាត់ឲ្យឲ្យប៉ះបើមិនប៉ះគាត់មានលុយដូរវាឥឡូវរៀបចំហើយនេះទៀតចាំមើលវាហើបណាស់ហើបណាស់បើយើងនិយាយទៅគាត់ថាគាត់អត់មានលុយដូរវាឥឡូវយើងរៀបចំនេះឃើញពុះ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 នេះនេះឃើញទេអញ្ចឹងយើងប៉ះបិទប៉ុណ្ណាណាមិនអត់អានេះប៉ះពីលើនឹងមកនេះប៉ះគៀននឹងមកប៉ុណ្ណាហើយ OK ហើយយើងមកវាជួបជាប់ចាំមើលអស់បងប្អូនបាទឥឡូវយកញោមមកដំបិទហើយកោសរួចហើយយកញោមមកដំពីលើនឹងទៀតដល់មកជួនចិត្តនេះអានោះម្ចាស់គាត់ឲ្យដាក់នឹងជួបប្រហែលក៏យើងតាមនឹងទៅនឹងប្រាប់ម្ចាស់គាត់ហើយថាបើអត់លើប៉ុណ្ណាទេជួបវាហៅប៉ុណ្ណាមិនដឹងជួបប្រហែលបានប្រហែលអាហ្នឹងយើងអាចប៉ះបាននេះឥឡូវជាមួយខ្ញុំបញ្ចូលខ្យល់មើលវាអាចចិត្តចិត្តដាក់ឲ្យគាត់ទៅគាត់ថាអត់លុយហើយយើងធ្វើម៉េចឥឡូវហ្នឹងសំខាន់លើលុយតែអត់លុយដឹងនិយាយថាម៉េចទេបាទឥឡូវមើលនេះមើលដល់គ្នាឃើញ OK ហើយយើងរៀបចំដាក់វិញហើយគេចិត្តហើយ OK ហើយតែបញ្ហាជីវាមិនសូវបានយូរទេប៉ុណ្ណាអញ្ចឹងតែហើយបើម្ចាស់អត់លុយយើងមានផ្សំបើផ្សំធ្វើម៉េចបញ្ហាឥឡូវយើងកាត់នេះពវៀនមកទ្របវាកន្លែងប៉ុណ្ណាហ្នឹងមួយទៅបានវាជាប់ល្អទេវាមិនល្អណាស់ណាស់ហើយវាថ្មីទេបងប្អូនតែគាត់ថាវាគូសំដែរហើយយើងរៀបចំដាក់នេះដាក់ទៅយើងទ្របវាចូលយើងទ្របអាវាកណាត់មិនហ្នឹងព្រោះបញ្ហាឡើយសេដ្ឋកិច្ចឡើយវាខ្វះខាតណាស់បងប្អូនអើយដឹងធ្វើម៉េចទៅចេះតែជួយបានចេះជួយទៅជួយឲ្យបើបាក់គោលវ៉ាល់ដឹងធ្វើម៉េចទេបញ្ហាបើបាក់គោលវ៉ាល់វាមិនជាបញ្ហាអីទេយើងអាចធ្វើបានណាតែបញ្ហាកុំឲ្យតែបាក់គោលវ៉ាល់លេងប៉ុណ្ណាដែរយ៉ាវែងប៉ុណ្ណាដេហើយតែថាម្ចាស់ថាអត់លុយឲ្យប៉ះអានឹងជាបញ្ហាម្ចាស់ទេមិនមែនបញ្ហាជាងទេជាងធ្វើជួបជួបមិនដឹងធ្វើម៉េចបើយើងនេះយើងយកកណាត់មកទ្របអាកន្លែងប៉ុណ្ណាហ្នឹងអញ្ចឹងទៅនឹងបងប្អូនជួបបានយូរឃើញទេហ្នឹងជាបញ្ហាលើលួយដែរមិនមែនស្រេចលើជាងទេរាល់ថ្ងៃពេលខ្លះចេះជួយបងប្អូនទៅដឹងធ្វើម៉េចបើមិនជួយបងប្អូនយើងចេះតែដាក់ដាក់ថ្មីហ្នឹងដល់ពេលរួចទៅអត់មានលុយឲ្យសោះហើយរាល់ថ្ងៃនេះវាបាទបាទលើស្ដាំកោះរួចឥឡូវមានអីទេវីដេអូខ្ញុំមានតែប៉ុណ្្នឹងបងប្អូនណាបាទវីដេអូខ្ញុំមានតែប៉ុណ្្នឹងបងប្អូនសូមអរគុណសូមជម្រាបលា។